អនុសេនានុព័ន្ធយោធាអាមេរិកបានចាប់ផ្ដើមបើកវគ្គបង្រៀនស្ដីពីការប្រឆាំងការរីកសាយអាវុធមហាប្រឡាយដល់អាញាធិបតេយ្យកម្ពុជាសេនានុព័ន្ធយោធាសហរដ្ឋអាមេរិកកាលពីថ្ងៃទី5តុល្លារម្សិលមិញនៅឯស្ថានទូតឯករាជ្យបានបើកវគ្គវគ្គបង្រៀនស្ដីពីការយល់ដឹងអំពីការប្រយុទ្ធប្រឆាំងការរីកសាយភីនៅសភាវុធប្រឡាយលោកវគ្គសិក្សាដែលមានរយៈពេល5ថ្ងៃគឺថ្ងៃទី5ដល់ថ្ងៃទី9តុល្លារនេះមានសិក្ខាកាមចូលរួមសរុបចំនួន40នាក់មកពីអគ្គលេខាធិការដ្ឋានគណៈកម្មាធិការជាតិសន្តិសុខលំហសមុទ្រទីបញ្ជាការជួបមុខនៃគណៈកម្មាធិការជាតិសន្តិសុខលំហសមុទ្រស្ថាប័នកលឹះទាំង8និងកងទ័ពជើងទឹកមូលដ្ឋានសមុទ្ររៀមលោក Charlie Carlton ដែលជាគ្រូបង្គោលកងទ័ពសហរដ្ឋអាមេរិកបានបញ្ជាក់ថាវគ្គបណ្ដុះបណ្ដាលនេះបង្ហាញឲ្យសិក្ខាកាមបានយល់ដឹងអំពីផលប៉ះពាល់នៃការរីកសាយសភាវុធមហាប្រឡាយលោកដល់រង្គាលនិងត្រៀមខ្លួនដើម្បីការពារបង្ការទប់ស្កាត់នៃសភាវុធទាំងនោះនិងភារវកម្មផ្សេងៗពីប្រទេសជិតខាងនៅក្នុងឱកាសនោះលោកឧត្តមនាវីត្រីហៅសេងលីមដែលជាអនុប្រធាននាយកដ្ឋានគ្រប់គ្រងប្រតិបត្តិការគណៈកម្មាធិការជាតិសន្តិសុខលំហសមុទ្របានធ្វើការផ្ដាំផ្ញើដល់សិក្ខាកាមទាំងអស់ខិតខំសិក្សារៀនសូត្រពីគ្រូឧទ្ទិសរបស់កងទ័ពបាទរបស់កងទ័ពសហរដ្ឋអាមេរិកអំពីការរីកសាយនៅសភាវុធប្រឡាយលោកដែលមានសារធាតុគីមីខុសៗគ្នាច្រើនប្រភេទដើម្បីជាបបិសោតនៅក្នុងការសិក្សាស្រាវជ្រាវនិងមានវិធានការទប់ស្កាត់និងបង្ការទុកជាមុនព្រមទាំងយកចំណេះដឹងទាំងនេះទៅផ្សព្វផ្សាយបន្តនៅក្នុងអង្គភាពពេលបញ្ចប់វគ្គសិក្សាខាងមុខនេះ